សួស្តីបងប្អូនទាំងអស់គ្នាថ្នាក់ទី3សូមស្វាគមន៍មកកាន់ Channel ខ្មែរ Reading ថ្ងៃនេះលោកគ្រូលើកយកមេរៀនទី6ថ្នាក់ទី3ដែលយើងសិក្សាទៅលើវិធីដកហើយនៅក្នុងនឹងផងដែរក៏លោកគ្រូលើកយកអំពីការដកចំនួនដែលមានខ្ចីហើយនឹងមិនមានខ្ចីផងដែរតាអញ្ចឹងសូមមកមើលជាមួយនឹងបាមេរៀនដែលលោកគ្រូលើកយកមកថ្ងៃនេះទាំងអស់គ្នាលំហាត់ចំណុចទី1គឺ2645ដកឲ្យ132តើស្មើនឹងប៉ុន្មានអញ្ចឹងតាមនិយមន័យរបស់យើងដើម្បីដកចំនួនតើយើងត្រូវធ្វើយ៉ាងដូចម្តេចអញ្ចឹងដើម្បីដកចំនួនបានចំណុចទី1គឺយើងត្រូវរៀបលេខឲ្យត្រូវតាមខ្ទង់សិនបាទមានន័យថាខ្ទង់រាយយើងដាក់ដៅខ្ទង់រាយខ្ទង់10ដាក់ដៅខ្ទង់10ខ្ទង់100ដាក់ដៅខ្ទង់100ខ្ទង់1000ដាក់ដៅខ្ទង់1000បន្ទាប់មកយើងអនុវត្តការដកដោយផ្ដើមចេញពីខ្ទង់រាយមានន័យថាផ្ដើមពីខាងស្ដាំដៃទៅហើយដកពីលើចុះមកក្រោមបាទអញ្ចឹងយើងចាប់ផ្ដើមដកជាមួយលោកគ្រូអញ្ចឹងលោកគ្រូសូមអានលំហាត់នេះឡើងវិញម្ដងទៀត2645ដកជាមួយនឹង132តើស្មើនឹងប៉ុន្មានបាទអញ្ចឹងយើងមើលចម្លើយជាមួយលោកគ្រូបាទចម្លើយគឺស្មើនឹង2513អញ្ចឹងមានន័យថាម៉េចអញ្ចឹងយើងចាប់ផ្ដើមដកមកខ្ទង់រាយបាទ5ដក3អសុំទោស5ដក2ស្មើនឹង3អញ្ចឹងយើងសរសេរលេខ3នៅក្នុងខ្ទង់រាយនេះមកបន្តមកទៀតយើងចូលដល់ខ្ទង់10 4ដក3គឺស្មើនឹង1បាទស្មើនឹង1បន្តមកទៀតគឺ6បាទនៅខ្ទង់រយម្ដង6ដក1គឺស្មើនឹង5ចុះចំណាយលេខ2នេះនៅខ្ទង់ពាន់អញ្ចឹងมันមានអីដកទេអញ្ចឹងយើងទម្លាក់ចុះមកក្រោមអញ្ចឹងយើងបានចម្លើយស្មើនឹង2513បាទលំហាត់ទី1ឥឡូវយើងទៅលំហាត់ទី2ម្ដង6351ដកជាមួយនឹង230បាទអញ្ចឹងលេខនេះมันមានខ្ចីទេអញ្ចឹងយើងដកធម្មតាដូចមិញដែរចម្លើយស្មើនឹងប៉ុន្មានដែរគឺ6121តោះអញ្ចឹងយើងចាប់ផ្ដើមដកមកតុងរាយបាទ1.0គឺស្មើនឹង1សរសេរលេខ1នៅខ្ទង់តុងរាយបន្តមកទៀត5.3បាទ5.3អញ្ចឹង5.3គឺស្មើនឹង2សរសេរលេខ2នៅក្នុងខ្ទង់តុង10បន្តមកទៀត3.2បាទនៅខ្ទង់រយម្ដងអញ្ចឹង3.2ស្មើនឹង1បាទសេលេខ1មកចំណែកឯ6នៅក្នុងពាន់នេះយើងមិនមានអីដកទេយើងទម្លាក់ចុះមក
ក្រោមចឹងយើងបានចម្លើយស្មើនឹង6121ណា6121បាទជាចំឡើយយើងទះដៃអបអរសាទរ1 Ignition Shop to in បាទចឹងយើងបន្តទៅទៀត Ignition បាទចឹងយើងបន្តទៅទៀតគឺនៅលំហាត់បន្ទាប់បាទអញ្ចឹងគឺលំហាត់នេះគឺលោកគ្រូដាក់ចម្លើយមុនហើយតែម្ដងឲ្យពិបាកច្រើនអញ្ចឹងនៅក្នុងលំហាត់ចំណុចទី2នេះនិងទី3នេះគឺមានន័យថាជាប្រមាណវិធីដែលមានខ្ចីតើដែលមានខ្ចីអញ្ចឹងដើម្បីដកចំនួនដែលមានខ្ចីគឺយើងត្រូវពិនិត្យមើលណាពិនិត្យមើលនៅខ្ទង់បន្ទាប់ណាបើសិនបើឧទាហរណ៍ខ្ទង់រាយវាជាលេខ3អញ្ចឹងខ្ទង់ទី1ខ្ទង់រាយលេខ3ចំណែកខ្ទង់ទី2ខ្ទង់រាយជាលេខ5អញ្ចឹងកាលណាវាធំជាងអញ្ចឹងគឺយើងត្រូវខ្ចីនៅខ្ទង់បន្ទាប់ចំនួន1បាទអញ្ចឹងយើងត្រូវខ្ចីបន្តមកបើសិនជាក្នុងករណីខ្ទង់ទី1បាទមានចំនួនតិចជាងខ្ទង់ទី2ផ្នែកខាងក្រោមនេះណាបាទអញ្ចឹងយើងចាប់តាមដកមកអញ្ចឹងយើងបាន3.5បាទ3.5អញ្ចឹង3.5គឺមិនបានទេអញ្ចឹងយើងត្រូវខ្ចី1 2ចំណុច2នេះបាទនៅខ្ទង់10នេះអញ្ចឹង2យើងខ្ចីអស់1នៅសល់1អញ្ចឹងខ្ទង់រាយនេះត្រូវឡើងទៅជា10 13អញ្ចឹង 13.5 គឺស្មើនឹង5 8សរសេរលេខ5 8នៅខ្ទង់រាយបន្តមកទៀតគឺ1នៅខ្ទង់10ដែលយើងខ្ចីមិញអស់ហើយនៅសល់តែ1ទេអញ្ចឹងគឺ 1.0 ស្មើនឹង1យើងសេលេខ1នៅក្នុងតុងតុង10បាទបន្តមកទៀត5យើងដកអស់4អញ្ចឹងគឺស្មើនឹង1បាទសេលេខ1នៅក្នុងតុង100បាទចំណែកឯ1នេះយើងដកអស់1ទៅគឺស្មើនឹង0ទើបចម្លើយបានស្មើនឹង115 118បាទតមកទៀតនៅចំណុចលំហាត់ទី3គឺ2864ដកឲ្យ1538អញ្ចឹងចម្លើយគឺស្មើ1326តោះឥឡូវយើងចាប់ដើមដកមកគឺ4.8មិនបានទេយើងត្រូវខ្ចី1ពីខ្ទង់10អញ្ចឹង6នេះគឺនៅសល់តែ5ទេអញ្ចឹង4នេះឡើងទៅជា10 14អញ្ចឹង 14.8 គឺស្មើនឹង5 6សរសេរលេខ5 6បាទបន្តមកទៀតຕົង10ម្ដង 5.3 បាទ 5.3 អញ្ចឹង 5.3 គឺស្មើនឹង2សរសេរលេខ2នឹងຕົង10មកតមកទៀតຕົងទី1 8បាទ8ធំជាង5ហើយអញ្ចឹងយើងដកធម្មតាមក8.5 គឺស្មើនឹង3សរសេរលេខ3នៅខ្ទង់100បាទ2.1គឺស្មើនឹង1អញ្ចឹងយើងបានចម្លើយស្មើនឹង1326បាទជាចម្លើយបាទអរគុណអញ្ចឹងសម្រាប់វីដេអូរបស់លោកគ្រូថ្ងៃនេះដែលសិក្សាអំពីការដកចំនួនដែលមានខ្ចីនិងគ្មានខ្ចីគឺមានតែប៉ុណ្្នឹងទេសូមអរគុណ